អង់គ្លេសប្រកាសសមាជិកធ្វើជាម្ចាស់ផ្ទះយូរ៉ូ2020តែម្នាក់ឯងក៏បាននាយករដ្ឋមន្ត្រីអង់គ្លេសលោក Boris Johnson បានធានាផ្ដល់ប្រទេសធ្វើជាម្ចាស់ផ្ទះម្នាក់ឯងសម្រាប់ព្រឹត្តិការណ៍យូរ៉ូ2020ដែលបានលើកមកធ្វើនៅចុងឆ្នាំនេះខណៈដែល UEFA បានឈានដល់ថ្ងៃកំណត់សម្រាប់ការសម្រេចចិត្តទីតាំងនិងរបៀបប្រកួតការប្រកួតបាល់ទាត់អឺរ៉ុបឆ្នាំ2020នឹងក្លាយជាខួបទី60នៃការបង្កើតពានរង្វាន់នេះដែលកាលបរិច្ឆេទដើមឡើយគ្រោងធ្វើឡើងនៅរដូវក្តៅមុនចំពេលដែលមានជំងឺ COVID-19 ផ្ទុះឡើងជុំវិញពិភពលោកទើបធ្វើឲ្យការប្រកួតលើកមកធ្វើនៅចុងឆ្នាំនេះវិញក៏ប៉ុន្តែគម្រោងអនុវត្តទម្រង់បែបថ្មីដែល UEFA នឹងចែករំលែកការប្រកួតទៅតាមប្រទេសជាច្រើនខុសពីការប្រកួតមុនដែលធ្វើឡើងតែមួយប្រទេសតែប៉ុណ្ណោះក៏ប៉ុន្តែប្រទេសជាច្រើននៅអឺរ៉ុបនៅតែស្ថិតក្រោមការគំរាមកំហែងពីការរីករាលដាលនៃជំងឺ COVID-19 ហើយចក្រភពអង់គ្លេសឈានមកគេនៅក្នុងកម្មវិធីចាក់វ៉ាក់សាំងរបស់ខ្លួនទើបធ្វើឲ្យនាយករដ្ឋមន្ត្រីអង់គ្លេសលោក Johnson ស្ម័គ្រចិត្តបើកទ្វារទទួលការប្រកួតមួយនេះទាំងមូលលោក Johnson បានប្រាប់កាសែត The Sun ថាយើងកំពុងរៀបចំការប្រកួតយូរ៉ូយើងកំពុងរៀបចំវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់និងវគ្គផ្ដាច់ព្រាត់ប្រសិនបើពួកគេមានការប្រកួតផ្សេងដែលពួកគេចង់ធ្វើជាម្ចាស់ផ្ទះហើយយើងប្រកាសជាធ្វើដូច្នេះប៉ុន្តែនៅពេលនេះជាកន្លែងដែលយើងនៅជាមួយនឹង UEFA លោក Ronaldo Koeman មកកាន់ Barcelona ខុសពេលហើយលោក Ruud Gullit បានបង្ហាញពីការអាណិតអាសូររបស់គាត់ចំពោះស្ថានភាពបច្ចុប្បន្នរបស់លោក Ronaldo Koeman នៅឯក្លឹប Barcelona ម្ចាស់ពានរង្វាន់ Ballon d'Or នៅក្នុងឆ្នាំ1987បាននិយាយអំពីអតីតមិត្តរួមក្រុមរបស់គាត់ក្នុងចំណោមប្រធានបទកីឡាបច្ចុប្បន្នជាច្រើននៅឯ Lures World Sport Award ឆ្នាំ2021វីរៈបុរសសញ្ជាតិហូឡង់វ័យ58ឆ្នាំរូបនេះបានបញ្ជាក់ថាបញ្ហាធំបំផុតរបស់លោក Koeman គឺលោកសែប្រយុទ្ធសញ្ជាតិអ៊ុយរ៉ុបលូវីសសារ៉ារ៉េសខណៈដែលបច្ចុប្បន្នគេខ្លាចជាកូនសោដ៏សំខាន់សម្រាប់ក្រុមអាត្លីតិកូម៉ាឌ្រីដឈរនៅកំពូលតារាងឡាលីកាក្នុងនោះលោកក៏បាននិយាយថាខ្ញុំមានអារម្មណ៍តិចតួចសម្រាប់គាត់ចំណងចំណូលចិត្តដ៏ធំបំផុតរបស់គាត់គឺធ្វើជាគ្រូបង្វឹករបស់ក្រុមបាសេឡូណាក៏ប៉ុន្តែគាត់មិនអាចឈានដល់ចំណុចអាក្រក់ជាងនេះជាមួយនឹងបញ្ហាដែលបាសេឡូណាកំពុងតែមាននៅពេលនេះនោះទេពួកគេស្ថិតនៅពាក់កណ្ដាលការបោះឆ្នោតជ្រើសរើសប្រធានក្លឹបថ្មីហើយវាបានលេចចេញមកថាពួកគេមានបំណុលដ៏ច្រើនដែលត្រូវសងជាមួយគ្នានេះផងដែរ COVID-19 មានន័យថាពហុកីឡាឋាននេះគឺទៅទេបន្ទាប់មកពួកគេត្រូវការសម្រាប់ចាត់បញ្ហាដ៏ធំសម្រាប់គាត់គឺការដកលីវីសវ៉ារ៉េសចេញហើយខ្ញុំជឿជាក់ថាវាមិនមែនជាគំនិតរបស់គាត់នៅក្នុងការធ្វើការនោះទេប៉ុន្តែវាគឺជាគំនិតមកពីខាងលើហើយមីស៊ីក៏មិនសប្បាយចិត្តផងដែរដូច្នេះវាគឺជាពេលវេលាដ៏អាក្រក់និងលំបាកបំផុតនៅក្នុងការបង្វឹកក្រុមបាសេឡូណាក៏ប៉ុន្តែខ្ញុំសង្ឃឹមថាគាត់នឹងធ្វើបានល្អបើគាត់ធ្វើបានល្អនៅក្នុងកលតិសៈទាំងនេះវានឹងក្លាយទៅជាការងារដ៏ល្អបំផុតដែលគាត់ធ្លាប់ធ្វើដៃគូពីរនាក់ដែលល្អបំផុតនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកលោកតូនីសាការីណូបានអះអាងថាចនស្តូននិងរ៉ាបានឌីសប្រហែលជាដៃគូការពារដែលល្អបំផុតនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកដែលលោកពុំធ្លាប់បានឃើញពីមុនមកមែនឆេស្ទ័រស៊ីធីបានបន្តកំណត់ត្រាឈ្នះរហូតដល់ទៅ20ប្រកួតដោយក្នុងនោះស្តូននិងរ៉ាបានឌីសបានបង្ហាញភាពលេចធ្លោនៅក្នុងការប្រកួតផងដែរខ្សែការពារកណ្ដាលទាំងពីររកបានក្របបាល់ម្នាក់មួយក្របសម្រាប់ក្រុមកំពូលតារាងព្រីមៀរលីកដោយបានយកឈ្នះទៅលើក្រុម West Ham United ដោយលទ្ធផល2-1នៅលើទឹកដីរបស់ខ្លួន Etihad Stadium ដែលកីឡាករ Man City លោក Trevor Sinclair ក៏ធ្លាប់បានប្រៀបធៀប John Stone ជាមួយនឹង Rafa Benitez ជាមួយនឹងអតីតដៃគូខ្សែការពារ Rio Ferdinand នឹងនេះមិនចាស់វិឌីករបស់ក្រុម Manchester United កាលពីពេលថ្មីៗនេះផងដែរក៏ប៉ុន្តែលោក Tony Sacarino ដែលជាអតីតខ្សែប្រយុទ្ធរបស់ក្រុម Tottenham Chelsea បានលើកឡើងថាខ្សែការពារទាំងពីររបស់ក្រុម Man City នេះគឺល្អជាងទៅទៀតដោយក្នុងនោះលោកបានថ្លែងប្រាប់ទៅកាន់ Talk Sport ថានេះគឺជាក្រុមដែលមានខ្សែការពារកណ្ដាលពីររូបដែលមានទម្រង់លេងលេចធ្លោខ្ញុំមិនធ្លាប់បានឃើញដៃគូណាលេងល្អបែបនេះនោះទេ Stone នឹងរ៉ាបានឌីសពិតជាអស្ចារ្យខ្លាំងណាស់នៅក្នុងការបង្កើតកំណត់ត្រាចំនួន20ប្រកួតហើយចាប់តាំងពីពេលនោះមក John Stone និង Rafa Benitez ពិតជាអស្ចារ្យខ្លាំងណាស់គេបានបង្កើតកំណត់ត្រាដ៏អស្ចារ្យប្រចាំឆ្នាំរហូតដល់ទៅ20ប្រកួតហើយពេលនេះមែនយូមិនត្រូវការកីឡាករប្រភេទ Sancho នោះទេអតីតវីរៈបុរសនៅក្លឹប Liverpool គឺលោក Jamie Carragher បានជឿជាក់ថាក្លឹប Manchester United គួរតែចុះហត្ថលេខាយកខ្សែប្រយុទ្ធកំពូលរវាង Harry Kane ឬ Erling Haaland មកចូលរួមល្អជាងការសម្លឹងឃើញ Jadon Sancho ក្រុមដែលដឹកនាំដោយលោក Ole Gunnar Solskjaer បានស្ថិតនៅក្នុងពាក្យចចាមអារ៉ាមពាក់ព័ន្ធនឹងការចង់បាន Sancho ពី Dortmund យូណាមកហើយតែមិនទាន់សម្រេចបាននៅក្នុងការចចាហើយក៏លើកថានៅតែបន្តចង់បានដដែលនេះទីផ្សារដោះដូរកីឡាកររដូវក្តៅខាងមុខនេះយ៉ាងណាតាមការ
ឃើញរបស់ការ៉ាកើបាននិយាយយ៉ាងបែបនេះថាខ្ញុំគិតថាស្ថានភាពពេលនេះគឺគុណភាពនៃការបញ្ចប់ទីដោយក្រុមមានគ្រប់គ្រាន់ហើយឬនៅនៅពេលដែលបាល់ទៅដល់ជើងខ្សែប្រយុទ្ធខាងមុខហើយនោះមនុស្សជាច្រើននិយាយអំពីមែនយូត្រូវការខ្សែប្រយុទ្ធខាងស្ដាំហើយពួកគេមើលទៅជូដិនសានឆូតែតាមពិតគឺត្រូវការខ្សែប្រយុទ្ធកំពូលខាងមុខជាងតំណែងណាទាំងអស់ព្រោះពួកគេអាចប្រើប្រាស់រ៉ាហ្វតនៅស្លាប់ជាមួយនឹង Greenwood ទោះបីជាគេក្មេងតែមានគុណភាពអ្វីដែលខ្វះខាតខ្ញុំគិតថាគួរតែបំពេញបានតាមរយៈការនាំយក Harry Kane ឬ Erling Haaland Real Madrid ចង់បាន Salah ក៏ប៉ុន្តែគ្មានលទ្ធភាពទិញនោះទេអតីតប្រធានក្លឹបលោក Roman Calderon បាននិយាយថា Real Madrid ចាប់អារម្មណ៍នៅក្នុងការចុះហត្ថលេខាជាមួយនឹង Mohamed Salah ក៏ប៉ុន្តែពួកគេគ្មានលទ្ធភាពទទួលបានកិច្ចព្រមព្រៀងសម្រាប់ខ្សែប្រយុទ្ធ Liverpool រូបនេះនោះឡើយ Salah បានបើកចំហចំពោះការផ្លាស់ប្ដូរដ៏មានសក្តានុពលទៅកាន់ទឹកដី Santiago លើដើមរដូវកាលនេះដោយបង្ហាញការកោតសរសើររបស់ខ្លួនចំពោះ Real Madrid និង Barcelona នៅពេលដែលពិភាក្សាអំពីអនាគតរបស់គាត់ខ្សែប្រយុទ្ធសញ្ជាតិ AC រូបនេះនៅតែមានរយៈពេលពីឆ្នាំទៀតដើម្បីដំណើរការលើកិច្ចព្រមព្រៀងបច្ចុប្បន្នរបស់គាត់នៅឯទឹកដី Anfield ហើយបើទោះបីជាលោក Calderon គិតថាហងក្រហមនឹងស្ទាក់ស្ទើរនៅក្នុងការលក់ក៏ដោយក៏គាត់អាចមើលឃើញក្រុមអធិរាជសក៏ពិបាកនៅក្នុងការនាំយករូបគេទៅចូលរួមផងដែរអតីតប្រធានក្លឹប Real Madrid រូបនេះបានថ្លែងប្រាប់ទៅកាន់ On Time Sport ថាគាត់គឺជាកីឡាករដ៏ឆ្នើមនិងជាអ្នករកក្របាល់គាត់បានជួយ Liverpool ដោយដល់នៅអ្វីដែលល្អបំផុតក៏ប៉ុន្តែខ្ញុំមិនគិតថាពួកគេនឹងអនុញ្ញាតឲ្យគាត់ទៅនោះទេគេរំពឹងថាប្រសិនបើពួកគេត្រូវគិតអំពីវាពួកគេនឹងអនុញ្ញាតឲ្យគាត់ទៅសម្រាប់ប្រាក់ដ៏ច្រើនតែប៉ុណ្ណោះជាការពិតណាស់សាឡាចង់បានដោយ Real Madrid ក៏ប៉ុន្តែ Liverpool នឹងស្នើសុំប្រាក់ច្រើនហើយប្រសិនបើកិច្ចព្រមព្រៀងនេះត្រូវបានបញ្ចប់វាពិតជាចាំបាច់ណាសាឡាគឺជាកីឡាករដ៏ឆ្នើមម្នាក់ដែលមានសក្តានុពលអស្ចារ្យហើយក្លឹបណាមួយក៏ចង់បានកីឡាករដែលមានទេពកោសល្យបែបនេះផងដែរក៏ប៉ុន្តែសម្រាប់ Real Madrid ខ្ញុំគិតថាពួកគេគ្មានមធ្យោបាយហិរញ្ញវត្ថុអ្វីដើម្បីចុះហត្ថលេខាលើ Mohamed Salah នោះបាននោះទេអញ្ញាកណ្ដាលនៅឆេមពៀនលីកបកស្រាយរឿងតឹងសរសៃគ្នាជាមួយនឹងរ៉ូណាល់ដូនៅក្នុងការប្រកួតរវាងក្លឹបប៉ូកតូនិងជូវិនទូសនៅជើងទី1ក្រុមសេបបង្កងជូវិនទូសបានបរាជ័យក្រុមលទ្ធផល2-1ដែលកាលនោះក៏ប្រទះឃើញថាតារាឆ្នើមគ្រីស្ទីណូរ៉ូណាល់ដូក៏បានប៉ះពាកសម្ដីជាមួយនឹងអញ្ញាកណ្ដាលលើទីលានអូសាតូនៅចុងម៉ោងមិនទាន់មាននរណាដឹងថាមានរឿងអ្វីកើតឡើងឲ្យច្បាស់នោះទេតែថ្ងៃនេះភាគីអញ្ញាកណ្ដាលបានចេញមុខមកបកស្រាយហើយបាននិយាយថារ៉ូណាល់ដូគេមកម៉ៅរឿងពេលវេលាដែលអញ្ញាកណ្ដាលផ្លុំកញ្ចែការប្រកួតពលគឺCR7 ចង់ឲ្យមានការអូសបន្លាយម៉ោងលើសនឹងទៀតថ្លែងប្រាប់ទៅកាន់ Right to អញ្ញាកណ្ដាលរូបនេះបាននិយាយថារ៉ូណាល់ដូគេមកសួរខ្ញុំថាតើនាឡិកាមើលយ៉ាងម៉េចនឹងដំណើរការយ៉ាងម៉េចតែវាគ្មានអ្វីចម្លែកនោះទេព្រោះបើពេលវេលាចប់គឺត្រូវបញ្ចប់នឹងហើយគួរបញ្ជាក់ផងថាគ្រាន់តែជាការបកស្រាយពីភាគីខាងអញ្ញាកណ្ដាលតែប៉ុណ្ណោះខណៈដែលតារាឆ្នើមសញ្ជាតិប៉ូទីហ្គាល់ហាក់មិនចង់សើរើរឿងនេះឲ្យកើតឡើងមកវិញនោះទេស្របពេលដែលការប្រកួតជើងទី2ទល់ជាមួយនឹងប៉ូកតូនិងសម្រាប់យកក្រុមឈ្មោះទៅកាន់វាបន្តនឹងធ្វើឡើងនៅថ្ងៃទី10វេលាម៉ោង 3:00 នាទីម៉ោងនៅក្នុងប្រទេសកម្ពុជាបាសេឡូណាចាប់ផ្ដើមបន្ទាបតម្លៃកីឡាកររបស់ខ្លួនហើយយោងទៅតាមរបាយការណ៍ថ្មីមួយបានបង្ហាញថាក្រុមអ្នកមានបុណ្យ FC បាសេឡូណាកំពុងទម្លាក់តម្លៃខ្លួនរបស់ខ្សែប្រយុទ្ធអាន់តូនី Griezman ចំពេលដែលកំពុងមានពាក្យចាំអារម្មណ៍ជាច្រើននិយាយទាក់ទិនទៅនឹងការផ្ទេររបស់គេទៅកាន់ក្រុម Manchester United ហើយតាមប្រភពសារព័ត៌មាន OK ដារីយ៉ូបានបង្ហាញកាលពីពេលថ្មីៗនេះថាបាសេឡូណាបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការអនុញ្ញាតឲ្យ Griezman ចាក់ចេញជាមួយនឹងតម្លៃខ្លួនត្រឹមតែ50លានផុនតែប៉ុណ្ណោះនេះរដូវក្តៅខាងមុខនេះជាស្ដែងកីឡាករសញ្ជាតិបារាំងរូបនេះហាក់កំពុងជួបភាពលំបាកយ៉ាងខ្លាំងនៅឯទឹកដីខេមនូនៅក្នុងរដូវកាលនេះខណៈដែលគេក៏បានបរាជ័យធ្វើឲ្យមានអធិពលចំពោះទម្រង់លេងរបស់គេសម្រាប់ក្រុមបាសាដោយទៅនឹងអ្វីដែលគេធ្លាប់បានធ្វើជាមួយនឹងក្រុមអេតម៉ាឌ្រីដនោះឡើយគួររំលឹកផងដែរថាបាសេឡូណាបានចុះហត្ថលេខានាំយក Griezmann ពីក្រុមអេតម៉ាឌ្រីដនៅក្នុងរដូវក្តៅឆ្នាំ2019ជាមួយនឹងកិច្ចព្រមព្រៀងដែលមានតម្លៃរហូតដល់ទៅ120លានផោនហើយខ្សែប្រយុទ្ធវ័យ29ឆ្នាំរូបនេះត្រូវបានគេរំពឹងថានឹងក្លាយជាអ្នកជំនួសដ៏ល្អសម្រាប់ណៃម៉ាជេអរដែលផ្ទេរទៅកាន់ក្រុមប៉ារីសនៅក្នុងឆ្នាំ2017ក៏ប៉ុន្តែអ្វីៗគឺមិនដូចជាការរំពឹងទុកនោះទេដោយរដូវកាលមុនគ្រីស្មាសបានរកបានត្រឹមតែ15គ្រាប់តែប៉ុណ្ណោះនៅក្នុងការបង្ហាញខ្លួន48លើកឲ្យក្រុមបាសេឡូណាហើយយ៉ាងណាមិញគ្រីស្មាសត្រូវបានផ្សារភ្ជាប់យ៉ាងខ្លាំងជាមួយនឹងការផ្លាស់ប្ដូរទៅកាន់ Manchester United និង PSG មុនពេលគេផ្លាស់ប្ដូរទៅកាន់ក្រុមបាសេឡូណាកាលពីឆ្នាំ2019ក៏ប៉ុន្តែកាលពីពេលថ្មីៗនេះក្រុមនៅអង់គ្លេសហាក់កំពុងទទួលបានឱកាសធំមួយបន្ទាប់ពីបាសាបានបញ្ជាក់ថាពួកគេនឹងស្ដាប់រាល់សំណើពីសំណាក់ក្លឹបដទៃទៀតសម្រាប់តារាឆ្នើមរូបនេះបើទទួលបានតម្លៃខ្លួន50លានផោនណូ
Aaron Wanbisaca krong pdo sanchet te kan Afrik veng. Sae ka pi Aaron Wanbisaca krong phlap pdo sanchet robas khluon pi Angle te kan Congo veng. Prasan ba rup ke nei tae trou ban meul romlong doy kru bangvak chomreuh chet Angle lok Gareth Southgate. Bisaca ban doh dal chen pi thnal yuvachon robas Crystal Palace mun phlap pdo te kan Manchester United dal che ti dae rup ke krosop ban kau ai chomreuh 11 neak dambong yang tieng toat ning che ksae ka pi ko sdam doh lek khluon muoy rup. Yang na ka doy kelako veng 23 chnam man dal ban chou leing nei chomreuh chet chut thom Angle ហើយខ្សែការពារក្រុមបៃសាច់ក្រហមតាមពិតទៅធ្លាប់ទទួលបានការកោះហៅផងដែរកាលពីខែសីហាឆ្នាំ2019តែដកខ្លួនវិញដោយសារតែបញ្ហារបួសគេនៅពីក្រុមជម្រើសផ្សេងទៀតដែលមានត្រិនអាឡិចសាន់ដឺអាណារ៉ូបស់លីវើពូលរីសជេមរបស់ឆែលស៊ីនិងខ្សែការពារឃីលេវ៉ាខឺនៅម៉ែនឆេស្ទ័រស៊ីធីក្រុមតកំណាចអង់គ្លេសក៏មានជម្រើសម្នាក់ទៀតគឺទ្រីពែររបស់ក្លឹបអេតម៉ាឌ្រីតផងដែររបាយការណ៍មួយបានឲ្យដឹងថាប្រសិនបើគេនៅតែបន្ត
ក្រុមអេវ៉ាតនថាកៅអីក្រុមកំពូលទាំង4គឺជាក្តីសុបិនរបស់លោកកាឡូអេនសេឡេទីបានបញ្ជាក់ថាក្រុមអេវ៉ាតនកំពុងតែសុបិនចង់ដណ្ដើមយកចំណាត់ថ្នាក់លេខ4នៅក្នុងតារាងព្រីមលីកនេះដែលកាលពីប៉ុនប្រភ័យ2021ក្រុមស្កកក្របបានទទួលជ័យជំនះ1-0ទៅលើក្រុម West Bromwich Albion នៅក្នុងថ្ងៃព្រហស្បតិ៍នេះខណៈដែលបច្ចុប្បន្នឆែលស៊ីនិងលីវើពូលស្ថិតនៅលើពួកគេក្នុងនាមជាក្រុមលេខ5និងលេខ6រៀងៗគ្នាលោកអាសេឡេទីបានប្រាប់ទៅកាន់គេហទំព័រផ្លូវការរបស់ក្លឹបថាយើងមានឱកាសដ៏អស្ចារ្យដើម្បីស្ថិតនៅក្នុងចំណាត់ថ្នាក់កំពូលទាំង4ហើយយើងចង់ឈានទៅរកតំណែងនោះយើងត្រូវការដាក់ការខិតខំប្រឹងប្រែងរបស់យើងទាំងអស់នៅក្នុងការប្រកួតនាថ្ងៃព្រហស្បតិ៍ដើម្បីព្យាយាមទៅទីនោះវាគឺជាលទ